សេពគប់ជាមួយមនុស្សណាដែលចិត្តទាំងតិចចិត្តទាំងធ្ងន់ហើយបើរឿងរ៉ាវនឹងក្រៃនឹងវាអាប់អួរឲ្យយើងឆាប់ឆេវឆាវពេកយើងមិនមែនគិតពីបញ្ហាប៉ុន្តែបើរកឱកាសចេញពីក្រៃនឹងតិចសិនក៏បានដែរដើម្បីឲ្យចិត្តនឹងវាបានឃ្លាតពីអារម្មណ៍អញ្ចឹងបាននៅក្នុងក្បួនវិទ្យាសាស្ត្រហ្នឹងក៏អញ្ចឹងដែរខ្ញុំក៏ថាធម្មភាពធ្លាប់អានហ្នឹងគឺកណាមនុស្សហើយអាប់អួរស្មុគស្មាញគេមិនឲ្យនៅតុកស៊ីកម្នាក់ឯងទេគេឲ្យចេញទៅបើឧទាហរណ៍ថាទិញនំចែកក្មេងទៅទិញសុភៅចែកកូនសិស្សទៅយកអីវ៉ាន់ទៅជួយអ្នកក្រីក្រអញ្ចឹងទៅយើងបដូរអារម្មណ៍ពីតុកស៊ីកពិបាកហ្នឹងទៅជារឿងធ្វើអំពើល្អបន្តបន្តិចចិត្តរបស់យើងដូរឲ្យស្ថានភាពចិត្តហ្នឹងវាដូរឲ្យនឹងក្បួនធម៌ក៏អញ្ចឹងមានន័យថាយើងដូរអារម្មណ៍ក្បួនវិទ្យាសាស្ត្រក៏អញ្ចឹងដូចគ្នាដែរមានពេលសម្រាប់សំខាន់មែនពេលអ្នកដែលគេមិនគ្រប់គ្រាន់មានបញ្ហាផ្លូវចិត្តនឹងខ្លាំងណាស់ទាំងបញ្ហាសុខភាពផ្លូវកាយទាំងបញ្ហាសុខភាពផ្លូវចិត្តតាក់ទងនឹងដំណេកដំណេកបោះពោះខ្លាំងមែនតើជាបានកុំសិលនៅហូតដល់យុគពេកសម័យបច្ចុប្បន្ននេះមានគូថ្នាក់ធំគឺមនុស្សអសដេកដល់ពេលអសដេកឈប់ធ្វើឲ្យសុខភាពផ្លូវកាយផ្លូវចិត្តនឹងធ្លាក់អ្នកប្រាជ្ញឬមើលអ្នកបាយធំដូចអាល់បឺតអាន់ស្តាយអ្នកប្រាជ្ញកំពូលបន្តិចថ្ងៃ10ម៉ោងមែនដេកធម្មតាទេដល់ពេលគាត់ដេកគ្រប់ទៅនៅព្រះសាលាអញ្ចឹងគិតធ្វើការងារអីក៏វាលឿនទៅមុខភ្លឺមិនតុកស៊ីកមិនស្មុគមិនស្មាញមែនបានន័យថាឲ្យទំពក់ឯណាគេដេកពេលយប់ក្បាលបន្លំទៅបន្លំឡើងគេងើបពីបន្លំទៅវិញហើយស្លាសឡំកម្លាំងកំហែងគប់ខាន់ហើយបើពេលយើងនៅយប់ពេលអត់ដេកអត់ពួនងើបឡើងស្មើស្មើស្លាស្លាណាគិតធំសូវទៅមុខធ្វើការគូដូចថាមនុស្សមិនលាញមិនប្រកែទេក្នុងមួយមួយទៀតអ្នកនឹងគណៈសាដើមវិញរឿងអ្នកនឹងមានជំងឺឧទាហរណ៍ទៅជំងឺកាហ្វេជំងឺពោះវៀនអ្នកនឹងមិនចង់ឆេវឆាវគាត់ទៅជាឆេវឆាវដែរអានេះវាខ្សោយកាហ្វេខ្សោយពោះវៀននឹងវាបញ្ជូនព័ត៌មានមកគូក្បាលហ្នឹងឲ្យឆាប់រីអាក់ប្រតិកម្មលឿនណាតែបើមានជំងឺចិត្តព្យាបាលហើយជាទៅហើយស្ដាប់ធម៌មានស្មារតីដឹងថាកំហឹងនឹងមិនល្អដាក់តឿនក្រានរំលឹកទៅសេដាក់តាមជាងតាមអីនឹងប្រាប់រំលឹកខ្លួនឯងខ្ញុំគណៈទៅសេទៅលើជាងហើយមានពេលចម្រើនមេត្តាចិត្តឲ្យបានច្រើនមានរឿងច្រើនតែនិយាយប៉ុណ្ណេះមិនអាចឆ្លើយអស់បានទេអូនម្នាក់នោះបានសួរថាគាត់ដូចថាមិនដឹងថាចង់ធ្វើអីក្នុងជីវិតហ្នឹងដូចទៅទេស្អាតហ្មងហើយដូចគ្មានខ្លឹមសារអីចឹងអាហ្នឹងបើក្នុងខាងពេទ្យគេហៅជំងឺបាក់ទឹកចិត្តវា
អាចកើតមកពីតកតងនឹងរឿងបាត់បង់មនុស្សជាទីស្រឡាញ់ជួបប្រទះរឿងងាវប្រត់ប្រាស់ឬក៏អស់សិក្ខាគេបោកឬក៏ប្រឡងធ្លាក់ក៏អាចមកមានវិបត្តិទាំងដែរបើនឹងវាវាសំតិចដងតិចដងជាប្រចាំអានឹងវាវាមែនកើតភ្លាមសព្វសិបចឹងភ្លាមវាវាអាចតែក្នុងករណីដែលបាត់បង់ធំពេកក៏ធ្វើឲ្យបាត់បង់កម្លាំងចិត្តនឹងបន្តដំណើរនឹងបានណាអ្នកខ្លះទៅជឿច្រើនក៏អាចនាំឲ្យមានវិបត្តិដែរដូចថាលែងមានន័យនាំរស់នៅដល់ទៅប្របាកគេឬក៏ថាក្នុងខ្លួននឹងអស់កម្លាំងលីងនឹងចង់បន្តដំណើរទៅទៀតនឹងវាស្តុកសេចវាពិបាកវាស្មុគវាស្មាញអីចឹងទៅដល់មកណាទទួលសារច្រើនមែនតើស្រុកយើងដែលថាមានបាយទឹកហូបមកលពមមិនសបោអីដូចសុកអកាំងអីនេះទេអាសុកអកាំងនេះពូមានបញ្ហាច្រើនណាស់មិនបែរថាអត់ទេប៉ុន្តែអ្នកដែលមានវិបត្តិនឹងក៏ច្រើនពេលបានខ្ញុំគិតថាវាអាចកើតមកពីរឿងឥទ្ធិពលពីខាងក្រៅរឿងហៅនឹងវាធ្ងន់ធ្ងរពេកបូកផ្សំជាមួយនឹងស្ថានភាពទុនខ្សោយរបស់ចិត្តរបស់យើងនៅខាងក្នុងយកយកអាចទទួលយកបានអញ្ចឹងយើងយើងធ្លាក់បាក់សិបមកជាមិនថាសិនជាឧទាហរណ៍តើយើងអាចដាក់សញ្ញាខណ្ឌសម្រាប់រឿងដែលហួរទៅហើយយើងក្នុងធនាគារគេហៅបិទបញ្ជីហើយយើងនៅសល់តុល្យភាពប្រមាណ balance ប្រមាណបញ្ចប់ហើយយើងត្រូវយក balance ហ្នឹងដើម្បីបន្តសកម្មភាពនៅថ្ងៃស្អែកថ្ងៃខាងមុខទៀតគុំទម្លាប់ស្ដីបន្ទោសគេឯងគុំទម្លាប់ស្ដីបន្ទោសខ្លួនឯងខ្ញុំអីមិនអីទេដោយសារតែអញសម្រេចចិត្តចេះធ្វើចេះឲ្យរួយវាខ្ចីចេះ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 បន្ទោសអ្នកនេះបន្ទោសអ្នកនោះដេកស្ដាយតែដល់វាដណ្ដាមទៅដណ្ដាមទៅយើងស្ពាយមកស្ពាយសំពងពេកតែបានយើងរៀនឥនឡែងខ្លះបាច់និយាយឧបមាឧទាហរណ៍យើងបើកឡានទៅយើងឃើញធម្មជាតិនៅអមសុខាផ្លូវបើណាយើងមិនដែលមានបំណងចាប់ឃើញដើមឈើឃើញព្រៃសពវិជ្ជកកង្កែអាឡាទៅដល់ណាហើយយើងនៅកង្កែកតាមព្រៃព្រឹក្សាតាមផ្លូវនឹងអាខ້ອຍខ້ອຍនឹងយើងបាក់កងាប់ហើយយើងបិជួបហើយធម្មជាតិវាមានឆ្វេងមានស្ដាំអញ្ចឹងជួបធម្មជាតិស្ដាំក៏ទទួលស្ដាំទូធម្មជាតិឆ្វេងក៏ទទួលជួបរឿងល្អក៏ទទួលដោយស្មារតីកុំជួកុំមានបុតនៈភាពកុំអួតកុំអាងពេកទៅជួបរឿងមិនល្អមានស្មារតីទៅជីវិតនឹងមានមានរឿងអញ្ចឹងមានពេលខ្លះមានមិនល្អសំពីបុណ្យសំពីបាបមកវិញមានពេលខ្លះបុណ្យឲ្យផលមានពេលខ្លះបាបឲ្យផលជីវិតនឹងមិនអាចកត់ថា
ស្អីស្អីសិតតែល្អដូចចិត្តបានទេតែបើរឿងមិនល្អកើតឡើងពួកបង្ហែកដោះស្រាយតាមសមត្ថភាពដែលយើងដោះបានណាហើយបើដោះបានប្រមាណក៏សុបាយចិត្តនោះប៉ុណ្ណឹងតែសមត្ថភាពយើងមានប៉ុណ្ណឹងយើងយំសោកបោកខ្លួនបោកក្បាលជាងទៀតអារឿងដោះបានវានៅតែដោះបានហ្នឹងហើយកូនងាប់ហើយយើងទីយំស្ដាយមានខំតែចេះខំតែចុះកុំអីវាងាប់ទេអាហ្នឹងយើងចេះតែស្ដាយបានប៉ុណ្ណីងាប់បាត់អីកូនរឿងហ្នឹងវាហួសតាបងពេលរឿងបងឡាអញ្ចឹងមកក្នុងខោរបស់កូនម៉ែអើយទីស្លាញ់ស្លាប់ហ្នឹងលោកមិនឲ្យយំសោកស្ដាយសំណោះតទេតទេអញ្ចឹងឯងលោកឲ្យថាបើថាស្លាញ់កូនស្លាញ់ម៉ែស្លាញ់ឪណាធ្វើស្អីមួយធ្វើសណ្ឋាល័យធ្វើផ្លូវជីកស្ទះទឹកធ្វើសាលាធ្វើអីចឹងជូនបន្តិចជូនគាត់ទៅយើងដូរពីអារម្មណ៍ដល់មែនធំតាស្ដាយវាទៅជាដល់ពេលនឹកកូននឹកថាអូអញបានធ្វើនេះជូនបន្តិចជូននឹកដល់ម៉ែអូអញបានធ្វើនេះជូនបើជារបៀប psychology អាហ្នឹងជា replacement the feeling ផ្លាស់ប្ដូរយើងតែជារឿងល្អវិញយើងថាបានយើងបានធ្វើអីមួយមើលនៅក្នុងធម៌លោកហៅថាធ្វើបុណ្យកុសលឧទ្ទិសជូនគាត់ហ្នឹងអានឹងក្បួនហ្នឹងអាចផ្លាស់ប្ដូរជ័យបានតែកាលណាយើងផ្ដោតទៅលើរឿងល្អអាចអូតូម៉ាទិកអាចរឿងអាក្រក់វាទៅបាត់ហើយបើយើងផ្ដោតថាអូអាចបានធ្វើអីមួយជូនម៉ែជូនឪទៅយើងភ្លេចអារឿងសោកស្ដាយយំសោកសង្រេងហ្នឹងអញ្ចឹងខ្ញុំក៏គាត់ទៅទីត្រឡប់មកវិញថាយើងរៀនដកខ្លួនរៀនប្រឡែងឲ្យអតីតកាលហួសយើងទៅហើយយើងយកអតីតកាលជាមូលដ្ឋាននៃការអភិវឌ្ឍជីវិតរបស់យើងទៅខាងមុខទៀតហើយគុំទេភ័យព្រួយបារម្ភរឿងដែលមិនទាន់មកដល់នឹងពេកមានមនុស្សច្រើនណាស់ដែលតិចចេះទៅតិចចុះទៅតិចកូនគួរថ្នាក់តិចកូនប្រឡងធ្លាក់តិចប្តីឈឺតិចអញងាប់ទៅតិចចុះតិចឡើងតិចព្រោះវល់វ៉ះយ៉ាងបានខ្ញុំគណថានៅក្នុងក្បាលយើងនេះវាមានកណន័យ2កណន័យខកខកអភ័យព្រួយបារម្ភស្មុគស្មាញខឹងចំណែនស្អប់នោះយើង deposit យើងបញ្ចូលបន្ថែមចូលកណន័យអកខហ្នឹងអូហ្នឹងហើយអត់ដឹងខ្លួនយូយូខ្លាយទៅជាមហាសិទ្ធិគូក្បាលអកគូក្បាលស្មុកគូអាស្មាយសម្បូរខ្លាយជាអ្នកមានសម្បូរផ្នែកខាងហ្នឹងអកខអពមង្គលអានឹងចូលឆ្នាំ100ឆ្នាំទៀតក៏នៅតាមអពមង្គលដែរបានសុខដែរជាផ្ទុយទៅវិញនៅក្នុងធម៌ហ្នឹងលោកឲ្យយើងព្យាយាមសំរឿងល្អល្អបាទនិយាយងាយទៅបើកណន័យមួយឲ្យសំរឿងល្អល្អសំរឿងធ្លាប់ជួយទំនុករងមេត្តាជួយប្អូនជួយបងធ្លាប់
ើអំពើល្អនេះអំពើល្អនោះធ្លាប់ទៅបុណ្យនេះធ្លាប់ទៅបុណ្យនោះធ្លាប់ជួយសង្គ្រោះអ្នកនេះអ្នកនោះធ្លាប់មានខន្តីធ្លាប់អត់ធន់សំអារឿងញញឹមរស់រេរាក់ទាក់រឹងប៉ឹងដល់សេចក្តីស្រឡាញ់ញញឹមញញែមតាអ្នកនតីក្នុងចិត្តនឹងមានខន្តីមានអត់ធន់មានអត់អោនមានសតិស្មារតីរឹងប៉ឹងហ៊ានប្រឈមមុខចំពោះរឿងហៅក្នុងជីវិតហ្នឹងរឿងល្អទទួលយករឿងមិនល្អហ្នឹងដោះស្រាយទៅអាហ្នឹងយើងខ្លាចទៅជាមនុស្សរឹងប៉ឹងអញ្ចឹងគូក្បាលយើងហ្នឹងវាពោពេញហោហៀដោយភាពតិចតិចុំកណន័យល្អហ្នឹងវាពិច្រើនជាងកណន័យអខអាអានឹងជាបែបជារឿងចិត្តសាស្ត្រជារឿងពុទ្ធសាសនាជារឿងការអប់រំចិត្តជារឿងគ្រប់គ្រងជីវិតខ្លួនឯងណាបើអ្នកណាជួយចិត្តសំរឿងល្អល្អទុកក្នុងចិត្តហ្នឹងហើយបានសុខចិត្តចាំខ្ញុំក៏បានបកស្រាយទៅតិចទៀតតើអញ្ចឹងដើម្បីកុំឲ្យវាអស់សង្ឃឹមពេកទៅហៅអ្នកណាដែលជាមិត្តភក្តិចិត្តសង្គមសិននៅម្នាក់ឯងពេកនឹងឯងវាអាចគូថ្នាក់ទៅខ្លាំងហើយស្ដាប់ធម៌អប់រំចិត្តវិញយ៉ាងទៅអេមានបងប្អូនជាម្នាក់ទៀតសួរថាខ្លួនធ្វើតែល្អទេប៉ុន្តែគេនឹងគេចេះតែគិតអាក្រក់មកលើយើងវិញថាបើឧទាហរណ៍ថាយើងធ្វើល្អដោយសុទ្ធចិត្តហើយយើងបានបុណ្យហើយបើឧទាហរណ៍ថាមនុស្សនឹងមិនពេញចិត្តនឹងយើងព្រោះតែយើងខំធ្វើល្អប៉ុណ្ណាក៏គេនៅតែស្វែងរកចំណុចមិនល្អរបស់យើងមកនិយាយតបបានអញ្ចឹងស្មានថាបើយល់ល្អយើងកុំសើផ្ញើសេចក្តីសុខនឹងនៅលើមាត់នៅលើគំនិតអ្នកដតីនឹងច្រើនពេកមនុស្ស10000អ្នកគឺមានគំនិតការយល់ឃើញ10000ដែរអញ្ចឹងបើយើងគិតថាវាជារឿងល្អគួរធ្វើយើងបានធ្វើហើយយើងសប្បាយចិត្តថាអញបានជួយហើយអញបានដោះអ្នកនឹងពីទុកហើយអញសាងកុសលនឹងហើយនឹងយើងសប្បាយចិត្តទៅហើយបើគេយល់ថាយ៉ាងណានឹងជារឿងរបស់គេទៅសូម្បីព្រះណែនៅមានគេជាបងល្អប៉ុណ្ណឹងហើយជួយមនុស្សដោយសន្តានចិត្តវល់សុទ្ធប៉ុណ្ណឹងហើយនឹងនៅតែមានគេជាយើងមានអីត្រូវទៅហាមឃាត់គេមិនឲ្យគិតខុសពីយើងយើងមិនអាចឃាត់គេបានទេប៉ុន្តែទៅប្រយ័ត្នប្រយែងណាបើនៅក្បែរមនុស្សហ្នឹងបើជាមនុស្សរាប់អានមិនសូវស្មោះត្រង់ទេក៏យើងគុំសូវបង្ហាញរឿងយើងឲ្យគេដឹងទាំងអស់ពេកដែរអាចមានគ្រោះថ្នាក់ដល់យើងដែរប៉ុន្តែនៅតែរាប់អានហ្នឹងនៅតែនិយាយនៅតែគួរសមនៅតែល្អជាមួយនឹងប៉ុន្តែគាត់នឹងគុំឲ្យស្និទ្ធស្នាលគួរពេកវាអាចមានគ្រោះថ្នាក់ដល់យើងវិញនេះមានអ
ទៀតនេះថាជីវិតនឹងវាមិនសូវមានភាពកក់ក្ដៅពីក្នុងគ្រួសារឬក៏ក្នុងជីវិតនឹងដូចជាមិនសូវជាបានសុខបានកក់ក្ដៅសោះទៅគួរធ្វើយ៉ាងណាជួនកាលយើងគិតទៅចង់បានឲ្យគេរាប់អានគេផ្ដល់សេចក្តីសុខឲ្យយើងនឹងច្រើនពេកដែលយើងពឹងផ្អែកទៅលើអ្នកដទៃច្រើនពេកពេលណាគេអត់ពេញចិត្តគេអត់ឲ្យយើងដាក់យើងកើតទុកបណ្ដោយចាំទៅធម្មតាទេនៅក្នុងរំពងសង្គមគូសាខាងក្រៅអតិពលខាងក្រៅនោះវាអាចប៉ះពាល់ដល់យើងប៉ុន្តែយើងគុំប្រងទទួលអតិពលទាំងស្រុងពេកបើនិយាយពីឧទាហរណ៍ថាភពផែនដីវិញយើងមានសន្ទប់អូសូនជាអ្នកការពារកុំឲ្យពន្លឺថ្ងៃនឹងឆេះផែនដីតែអត់មានសន្ទប់អូសូននឹងផែនដីរបស់យើងឡើងកម្ដៅថ្ងៃក្រោយថ្ងៃណាមួយឆេះចឹងទៅឧទាហរណ៍យ៉ាងណាចិត្តរបស់យើងនឹងតែយើងអត់មានប្រព័ន្ធការពារចឹងសម្ដីគេស្អីតិចក៏ឆេះដល់ចិត្តយើងទោះធ្វើអីគេធ្វើទោះចិត្តតិចឆេះមកយើងជួនកាលគេធ្វើទាំងមិនមានបំណងចេតនាគេនិយាយទាំងមិនមានចេតនាចង់ឲ្យយើងឆេះផងក៏យើងឆេះទៅដែរមានន័យថាប្រព័ន្ធការពារចិត្តរបស់យើងនឹងខ្សោយមែនតើអូសូនការពារចិត្តវិញពីថ្លើមវិញវាអត់បានចាក់អង្គទីគួរការពារថ្លើមនឹងសោះជឿមិនយើងត្រូវមានអង្គទីគួរការពារចិត្តរបស់យើងផ្លែចង់និយាយពីរឿងសតិបញ្ញាស្មារតីរឹងមាំនៅក្នុងចិត្តនឹងដឹងថាជីវិតនឹងវាមានរឿងល្អមានរឿងមិនល្អវាមានពេលខ្លះបានដូចចិត្តមានពេលខ្លះមិនបានដូចចិត្តជារឿងធម្មតានៃជីវិតមានខន្តីមានអត់ធន់មានការអត់ឱនមានការយល់យល់ចូលវិញទៅភាពរីស្រស់ស្រាយញញឹមផ្ដល់សេចក្ដីស្រឡាញ់ផ្ដល់ភាពត្រជាក់ត្រជុំដល់អ្នកដទៃវាផ្ទុយពីអង្គុយចាំភាពត្រជាក់ត្រជុំសេចក្ដីសុខពីអ្នកដទៃទៅជាអ្នកផលិតសេចក្ដីសុខទៅឲ្យអ្នកដទៃទៅវិញហើយតែអ្នកឲ្យគេមានន័យថាអ្នកនឹងសុបោឲ្យបានផលគេបានដល់ចឹងយើងសប្បាយចិត្តច្រើនប៉ុន្តែក្នុងករណីនេះខ្ញុំគិតថាភាពនេះដែរគួរចង់ឲ្យយល់បាល់អ្នកដែលនៅជុំវិញខ្លួនដែរថាពីច្រើនហ្នឹងនៅពេលដែលគេធ្វើត្រូវធម្មតាចឹងទៅយើងអត់អីទេគេធ្វើត្រូវអត់អីប៉ុន្តែដល់ទៅពេលគេធ្វើខុសអីតិចតាំងស្ដីតាំងបន្ទោសតាំងថាអាគ្នាត្រូវមួយខែត្រូវ29ថ្ងៃដល់ខុសមួយថ្ងៃស្ដីលះឲ្យមួយថ្ងៃទៅបន្តឲ្យអាហ្នឹងវាជារឿងឈប់ឈរមួយដែលយើងមិនបានបណ្ដោះឲ្យលើកទឹកចិត្តឲ្យអ្នកដទៃនឹងផឹកធ្វើល្អបើនៅក្នុងធម៌លោកហៅថាអនុមោទនាមយៈបុណ្យបុណ្យពីការត្រេកអរចំពោះអំពើល្អរបស់អ្នកដទៃគេធ្វើល្អគេធ្វើត្រូវយើងសប្បាយចិត្តយើងលើកទឹកចិត្ត
្នុងព្រំងារធម៌លោកហៅមុទិតាមានន័យថារីករាយនៅពេលដែលគេធ្វើល្អជាការចាក់ទឹកចាក់ជីឲ្យមនុស្សនឹងមានកម្លាំងចិត្តផឹងបន្តទៅទៀតថាអូអ្វីដែលអាចធ្វើនឹងជារឿងធម្មតាយ៉ាងផឹងបន្តទៅទៀតបាទប៉ុន្តែយើងជួបការខ្វះហ្នឹងនៅពេលដែលធ្វើត្រូវធម្មតាប៉ុន្តែដល់ពេលគេធ្វើខុសស្ដីបន្ទោសថាអាហ្នឹងប៉ះពាល់សតិអារម្មណ៍របស់អ្នកធ្វើខ្លាំងមែនទែនជាងតោះប្រយ័ត្នប្រយែងដែរកុំចេះតែថាគេខុសហើយយើងលាំងលាំងទៅយើងអត់មានបច្ចេកទេសវិធីសាស្ត្រអញ្ចឹងធ្វើម៉េចឲ្យគេសប្បាយចិត្តជាមួយនឹងការដាស់តឿនហ្នឹងក៏ជាគ្រោះថ្នាក់ដែរហើយមនុស្សយើងមិនមែនចេះតែត្រូវគ្រប់រឿងទេវាមានពេលខ្លះត្រូវមានពេលខ្លះមិនត្រូវទេអញ្ចឹងបានយើងតោះប្រយ័ត្នប្រយែងរឹសមើលចំណុចណាល្អល្អហ្នឹងឲ្យបានច្រើនតិចគុំគួយចាប់គុំហោះគេច្រើនពេកអាហ្នឹងមិនបានសោះទេអូនិយាយមានសំណួរអីនៅតាម Facebook អ្នកស្ដាប់ធម៌ចតុកថាអូនេះស្ដាប់ធម៌អាហ្នឹងបើទៅវត្តទៅវាយទីស្ដាប់ធម៌ហ្នឹងមិនស្រួលទេបើថាតើបើសិនជានៅកន្លែងនៅផ្ទះនៅអីចឹងទីលក់បំលហើយបើធម៌ស្ដាប់ជាជាបានជំនឿស្ដាប់វាបានណាចំណេះខ្លះដែរមានអីសំរួយទៀតទេបងប្អូននៅក្នុង Facebook នេះមាននេះខ្ញុំអាចថាភាពស្រប់ជួបរឿងនឹងច្រើនដែរបងប្អូនដែលជួបការអង្គុយសុកគិតអង្គុយយំអស់មួយចិត្តទៅវាទៅជារឿងដូចជាសងូតសងាត់ទៅអង្គុយយំអត់ដឹងរឿងអីទៅអាហ្នឹងមានន័យថាស្ថានភាពចិត្តនឹងខ្សោយហើយរហូតដល់អត់មានស្អីទប់ចំហខ្លះបើតែបដួលដួលព្រុសបដោយអាហ្នឹងហើយអាហ្នឹងវាមិនមែនដូចនិយាយសារដើមវិញខ្ញុំវាមិនមែនស្រាប់តែចឹងហើយស្រាប់មកពុបទៅទៅចឹងហ្មងហើយវាមានអីថារឿងមិនសមច្រើនហើយបានទៅជារឿងស្រាប់មានផ្សេងម្នាក់ហ្នឹងគាត់ទៅបើកឡានខ្ញុំតែនឹកគិតស្មុគស្មាញជាសេសើទៅស្អាប់អង្គុយយំអស់មួយចិត្តចឹងទៅក្នុងឡានហ្នឹងទៅហើយគិតអីមិនចេញមានអ្នកក្នុងសួនក្នុង Facebook ហ្នឹងចាំអាហ្នឹងខ្ញុំគិតថាត្រូវការពេលវេលាដើម្បីព្យាបាលផ្លូវចិត្តហ្នឹងច្រើនវិញបើឧទាហរណ៍ថាមានជំងឺផ្លូវកាយអីហ្នឹងព្យាបាលទៅឲ្យគុំភ័យពេកក្នុងករណីដែលជំងឺហ្នឹងព្យាបាលជាហ្នឹងបើភ័យធ្វើឲ្យយូរជាបើនៅក្នុងស្រុកអកាំងនេះខ្ញុំមកភាពជួបអ្នកគ្រូពេទ្យមួយគាត់មកពេលមកដល់ហ្នឹងគាត់ស្ដាប់ធម៌នៅក្នុង Facebook ហ្នឹងដែរគាត់ថាគាត់សប្បាយចិត្តគាត់ឃើញថា
ក្នុងពេទ្យដែលគាត់នៅរាល់ថ្ងៃនោះគាត់យកធម៌ទៅព្យាបាលអ្នកជំងឺនឹងច្រើនដែរគាត់ឧបមាឧទាហរណ៍ធ្វើអ្នកជំងឺចូលពេទ្យដំបូងអញ្ចឹងគាត់មិនអ្នកចូលពេទ្យនោះភ័យអ្នកជំងឺនឹងអញ្ចឹងពេទ្យជាដំបូងគឺព្យាបាលផ្លូវចិត្តសិនមកលោកណាបែរទេជំងឺនឹងមិនទៅអាចព្យាបាលអីអញ្ចឹងគាត់ហៀងសង្ហាស្ងប់ចិត្តតិចទៅបានគេចាប់ផ្ដើមធ្វើថ្នាំព្យាបាលតែម្ដងមានករណីមួយនៅស្រុកខ្មែរយើងលោកយាយម្នាក់គាត់ឈឺច្រើនពេកហើយគាត់លបីទៅគ្រូពេទ្យម្នាក់ហ្នឹងបកែគាត់ទៅដល់គាត់ទៅគ្រូពេទ្យហ្នឹងដាក់ស្ទូងកម្ដៅតែ1ម៉ែត្រហ្នឹងដាក់នៅក្នុងក្លៀកដាក់អញ្ចឹងទៅដកមកវិញមើលទៅលោកយាយថាអូបានរៀងធូរនេះតាមពិតទេគ្រូពេទ្យគាត់អស់សំណើចគាត់សើចគាត់មានបានដាក់ថ្នាំអីប៉ុណ្ណេះទឹកចិត្តរបស់យាយនឹងជឿជាក់ទៅលើពេទ្យហ្នឹងធ្វើឲ្យគាត់ទៅជារៀងធូរស្បើយពីរឿងទុកអាចជំងឺក្នុងខ្លួនគាត់វិញខ្ញុំបានប្រាប់ថាបើឧទាហរណ៍ថាបើមានជំងឺផ្លូវកាយហ្នឹងព្យាយាមដោះស្រាយព្យាបាលឲ្យគុំភ័យញាប់ពេកខ្ញុំក៏ថាមានករណីកូនសិស្សមួយនោះអាយុ20ឆ្នាំហើយគ្នារៀនមហាវិទ្យាល័យឆ្នាំទី2ហើយពេលដែលទៅពិនិត្យពេទ្យទៅឃើញថាមានជំងឺខ្លាំងធ្ងន់ជំងឺមហារីកកុងសែតាមពិតគាត់ឈឺយូរហើយប៉ុន្តែទៅមកឃើញនឹងភ័យស្លុតអញមិនយូរទេអញងាប់ហើយមើលទៅតាមអាទិត្យក្រោយស្លាប់តាមពិតឈឺឈឺមកយូរប៉ុន្តែពេលហើយស្លាប់មួយអាទិត្យហ្នឹងបណ្ដោយអញ្ចឹងបើអាចជំងឺផ្លូវកាយបូកជាមួយនឹងអាការភ័យព្រួយបារម្ភក្នុងផ្លូវចិត្តមកយូរធ្វើឲ្យជំងឺនេះកាន់តែដុនដាបអញ្ចឹងតបចាត់គេមិនថាឈឺទៅទៅព្យាបាលអឺសុបាយចិត្តផឹងផែងទៅហើយបើថាជាអូសុបាយចិត្តបើមិនជាទេមិនដឹងទៅភ័យទាំងភ័យទៅរត់ទៅបានទៅធ្វើភ័យកាក់ slot នេះមិនណាគាត់ព្រមមានកូនសិស្សមួយទៀតនៅបញ្ញាសាស្ត្រអឺនេះដាក់ខ្ពស់ដែរដាក់ master យ៉ាងសល់គាត់មានអាជំងឺកុងសែហ្នឹងដល់ពេលគាត់ដឹងគាត់មាន support ពីបងប្អូនក្រុមគ្រួសារទាំងអស់ប្រពន្ធម៉ែឪគាត់និយាយគង់ថារឿងស្លាប់ម្ដែលប៉ុន្តែគាត់តាមដានកន្លែងណានិយាយពីសុខាសាលាមហារីកនិយាយពីសុខភាពផ្លូវចិត្តនិយាយពីអីគាត់ទៅចូលរួមគាត់មកវត្តគាត់ទៅបិទបទីថ្ងៃសិលថ្ងៃទៀនគាត់ទៅពេទ្យគាត់ចាក់ថ្នាំគាត់ដាក់គីម៉ូនោះជួសសក់ហើយប៉ុន្តែមុខអញ្ញឹមបោះ Facebook ណាចាក់ទីប៉ុណ្ណេះហើយចាក់ទីប៉ុណ្ណោះហើយអាស្ថានភាពផ្លូវចិត្តហ្នឹងធ្វើឲ្យគាត់ផ្លូវកាយរបស់គាត់រឹងមាំហើយតស៊ូប្រឆាំងនឹងជំងឺហើយរួមផ្សំជាមួយនឹង support ការជួយលើកទឹកចិត្តពីក្រុមគ្រួសារផងអានឹងមកចំណាយទៅរឿងជំងឺហ្នឹងមកចំណាយទៀតរឿងការបដោយចិត្តនឹងឲ្យវាលុយគិតចិត្តហ្នឹងវាមានចំណៃរបស់វាគឺអារម្មណ៍ការគិតណាយើងអ្វីដែលយើងមើលអ្វីដែលយើងស្ដាប់អ្វីដែលយើងគិតអានឹងជាអ្នកនាំចិត្តឲ្យដើរ
ួយដល់របស់អ្នកនឹងមានកូន5នៅសហរដ្ឋអាមេរិកឬក៏នៅខ្មែរកូននឹងនៅខេត្តនេះមួយខេត្តនោះមួយខេត្តនោះមួយម៉ែនឹងមកយប់នឹងដើរលេងគ្រប់ខេត្តដើរលេងគ្រប់ state ចឹងដែរមានន័យថាអារម្មណ៍នឹងវានាំចិត្តដើរលេងហើយដល់ដើរទៅវាហត់ហើយជួនកាលវាពង្វក់យើងវាមិនតែតែដើរវាឲ្យយើងភ័យឲ្យយើងតក់ស្លុតឲ្យយើងអាណិតខ្លួនឯងឲ្យយើងសំណោះខ្លួនឯងវាមកជិះជន់កាត់ចាក់ចិត្តនឹងខ្លាយជីឈុញសម្រាប់ឲ្យអារម្មណ៍នឹងមកកាត់ជ្រាបហើយយូរយូរអង្គុយយំស្ដាយសំណោះខ្លួនឯងមកអានឹងជារឿងមួយខុសស្នាក់មែនតើជាមិនបើឧទាហរណ៍ថាយើងប្រយ័ត្នប្រយែងអ្វីដែលយើងយកមកទុកក្នុងគូក្បាលយើងហ្នឹងជីវិតរបស់យើងហ្នឹងមានអតិពល3សំខាន់សំខាន់មួយអារម្មណ៍លោកហៅអារម្មណ៍អបច្ច័យអ្វីដែលយើងយកមកដាក់ក្នុងគូក្បាលយើងតាមរយៈភ្នែកទៅជាជាមកអ្វីដែលយើងអានអ្វីដែលយើងឮអ្វីដែលយើងនិយាយអ្វីដែលយើងខ្វាក់ប្រាប់ខ្លួនឯងហ្នឹងអាហ្នឹងប្រយ័ត្នមែនតើអាហ្នឹងខ្លាំងមែនតើទី2មិនសមអាយើងសមហងហើយខឹងអន់ចិត្តឆេវឆៅអាប្រុកប្រើហ្នឹងគុំគិតថាអាហ្នឹងអញខ្លាំងអូអាហ្នឹងដុតខ្លួនឯងហើយសមពូចអខក់សមបីសាច់ទុកក្នុងខ្លួនទេប្រយ័ត្នប្រយែងមែនតើបើសូវសមរឿងល្អសមរឿងរស់រាយសមរឿងដល់ភាពញញឹមដល់សេចក្តីស្រឡាញ់ការអត់ឱនសមចិត្តល្អសមបរិច្ចាគទានសមរឿងឲ្យល្អល្អចឹងហើយអាហ្នឹងសមសំខាន់មែនតើហើយមួយទៀតយើងអាហ្នឹងលោកហៅឧបនិស្សយបច្ច័យអកម្មសមជាប្រចាំហ្នឹងហើយមួយទៀតហ្នឹងកម្មបច្ច័យបុណ្យសម្ពីបុណ្យសម្ពីបាបពីអតីតមកយើងដឹងហើយវាអាចកើតមកក្នុងពោះម៉ែប៉ុណ្ណាមួយមានមួយខរហ៊ានសាលាមួយដូចគ្នាមួយចេះមួយល្ងងយ៉ាងតែវាសនាហ្នឹងវាអាចមានអតិពលពីកម្មដែរជាមួយនឹងកម្មពីអតីតបូកជាមួយនឹងកម្មបច្ចុប្បន្នហើយតលចិត្តហ្នឹងចាប់ផ្ដើមត្រូវមានអង្គរៈការពារកុំឲ្យព្រាយបិសាចកុំឲ្យចោលនឹងវាចេះតែមកលុកលុយបើនិយាយពីផ្ទះអ្នកធំវិញគេដាក់កាមេរ៉ាសុវត្ថិភាពការពារកុំឲ្យចោលមកលួចអីវ៉ាន់ក្នុងផ្ទះហ្នឹងយ៉ាងណាចិត្តរបស់យើងនោះតើដាក់សន្តិសុខដាក់កាមេរ៉ាសុវត្ថិភាពបើពួកអាក្រមអារម្មណ៍ខូចហ្នឹងមកអាហ្នឹងកុំស្អីឲ្យវាចូលមកក្នុងចិត្តរបស់យើងអាខឹងអាចណែនស្អប់អាពួកម៉ៅអាអន់ចិត្តតូចចិត្តអាចិត្តណែនអីអីមកហ្នឹងអូក្រុមនេះសាក្រុមចោលដឹងមុខវាស្គាល់មុខវាអាហ្នឹងយើងចាប់ផ្ដើមរឹកបើឲ្យបើណាយ៉ាងល្អល្អមកធ្វើបុណ្យធ្វើកុសលធ្វើទានរក្សាសិលអត់អោនខន្តីយុគយល់មកអូមកនៅក្នុងចិត្តឲ្យបានជ្រៅអត់បានយូរតិចមកអាហ្នឹងយើងបានសុខហើយព្យាយាមមើលនៅក្នុងខមមិននេះខ្ញុំគិតថានឹងមើលមិនឃើញវាលូតចុះទៅខើមកតែហើយអារម្មណ៍សោកសៅយំស្នោះខ្លួនឯងហ្នឹងវាមានពេលខ្លះហើយព្យាយាមនៅក្បែរអ្នកណាដែលមានស្ថានភាពចិត្តហ្នឹងរឹងមាំព្យាយាមនិយាយរឿងណាដែលនាំឲ្យសុបាយចិត្ត
បើមើលមើលរឿងណាដែលនាំឲ្យចិត្តរបស់យើងរឹងប៉ង់កុំសឹងមើលអារឿងគឺជាបចោប្រកបបច្ចៈពេកឲ្យសពថ្ងៃនឹងវាសម្បូរណាស់នៅក្នុង Facebook នឹងអាជាបចោប្រកបបច្ចៈនេះនឹងឲ្យយើងដើរប្រមូលព័ត៌មានអខខទុកក្នុងគូកបាបាទយើងនឹងឆ្លងរោគខ្លាំងណាស់ទៅតបប្រយ័ត្នប្រយែងអ្វីដែលយើងយកមកដាក់ក្នុងគូកបាយើងហើយព្យាយាមរៀនផ្លិចខ្លះកុំសពីសម្ពងច្រើនពេករឿងដែរហួហើយនឹងកុំស្ពាយច្រើនពេកបើសិនជានិយាយពីរឿងរែកពុនវិញយើងមិនចេះតែដើរប្រមូលអាចគួរអាចបីអាចឆ្កែអាចឆ្មាចេះតែរែកចេះតែពុនទៅទេយើងដែលយើងអ្នកទៅបៃលិនទៅរមាសរពេចចឹងទៅហើយមានណាទៅរឹសយកអាចគួរអាចកបីអាចឆែឆ្មាអីមកស្ពាយមិនទេគេរឹសយកមាសយកពេចឯមក And with your first Jesus ហើយនឹងរឹសផ្សេងតែមិនមិនមិនតោះទៅយើងកែរឹសអារម្មណ៍រឹសអីបដាក្នុងគុំបាយើងណាលើណាហូបហើយហូបបិទជីចោលចប់ទៅមុខឆែជួចាំជួបល្អគឺគាត់ចាំឯងជួបយើងៀបចំផែនការមិនតែយើងធៀបកាយធៀបចិត្តថាបើបានក៏បានបើមិនបានផឹងតទៅទៀតចឹងហើយមានស្មារតីដឹងថាអូចិត្តអាចកំពុងគិតអីដល់ឥឡូវស្មារតីគិតអខកដឹងថាដូចថាបើយើងនិយាយពីអ្នកដឹកគូឲ្យស៊ីស្មៅតាមភ្លឺសែចឹងអាគូនវាជួយចិត្តស៊ីសន្ទូងចឹងមិនតលយើងម្ចាស់គូវាស៊ីសន្ទូងទាញស៊ីសន្ទូងទាញណាចិត្តកណាគិតរឿងខកគិតរឿងចំណែនគិតរឿងខាំងគិតរឿងស្អប់ដឹងអូគូចិត្តអញគិតខោហើយទាញវាត្រឡប់មកវិញស្មារតីនឹងឬក៏ក្នុងធម៌ហៅការចម្រើនសតិឬក៏សតបដ្ឋាននឹងមានសម្ពួយទេណាណាចេះខ្ញុំកណ្ដាលប៉ុណ្ណឹងទៅចុះមិនបីឆ្ងាយអីទៀតទេឯសារលើនេះជិតដល់ម៉ោងឆាប់ហ្នឹងនៅ Massachusetts នៅ Low នៅម៉ោង10កន្លះហ្នឹងទៅហូតដល់ជួឆ្នាំហើយនៅវត្តលឹកចាក់ហ្នឹងស្អែកខាងស្អែកស្អែកនេះទៅទៅវត្តគុណបាទសផលហើយរីវៀហើយនំយកពីយកហើយត្រឡប់មកវត្តលឹកចាក់ហ្នឹងវិញរយៈពេលតូចដែរតែត្រឡប់ទៅខ្មែរវិញបងយើងសូមប្រគេនបុណ្យកុសលជូនបុណ្យកុសលញាតិញោមបានចម្រើនដោយនៃសុខកាយសុបាយចិត្តជោគជ័យក្នុងឆ្នាំថ្មីឲ្យបានសុបាយរីករាយក្នុងក្រុមគ្រួសារហើយផ្ដាំមួយពេលទៅលេងស្រុកអាចចង់សនុំពួកហើយកូនចៅចុះពីឡានចុះពីម៉ូតូពីការងារដំបូងគេផុតមុននឹងធ្វើអីទាំងអស់គុំគ្រាន់តែទៅជំរាបសួរម៉ែជំរាបសួរពុកគុំទៅដល់លុតជង្គង់ថ្វាយគុំក្បាលដល់ដីថ្វាយគុំបីដងបង្ហាញសេចក្តីស្រឡាញ់ការគោរពដឹងគុណចំពោះអ្នកមានគុណបើរឿងគ្រាន់តែទៅជំរាបសួរនោះវាភាសាសាមញ្ញពេកយើងអ្នកណាក៏យើងជំរាបសួរបានបន្តចង់បង្ហាញថាយើងជាកូនល្អហើយជាគំរូដល់កូន
ទុតទូចផងពេលវាឃើញចឹងហើយក៏វាធ្វើប្រាប់តាមយើងដូចគ្នានឹងដែរយកអីវ៉ាន់ទៅជូនម៉ែឪហ្នឹងកុំព្រើតកូនណាជាពិសេសអពុកហ្នឹងមិនសូវជាបានណាធ្វើជាគំរូល្អដល់កូនឯងបើយកអីវ៉ាន់ហ្នឹងទៅជូនម្ដាយដាំបាយស្លអីវ៉ាន់ហ្នឹងគឺយកទៅជូនគាត់នឹងយើងទៅយើងថ្វាយគុំលើងលើកជូនឲ្យកូននឹងនៅនឹងដែរឲ្យឃើញទៅថ្ងៃក្រោយវាបានជាគំរូល្អវាអត់អៀនវាអត់ខ្មាស់ហើយយើងយកយើងថ្វាយគុំលោកបានថ្វាយគុំដើមឈើដុំថ្មអីបានប៉ុណ្ណាអ្នកខ្លះអៀនណាស់មិនហ៊ានថ្វាយគុំពុកម្ដាយខ្លួនឯងបើជីវិតជួងកាគាត់ស្លាប់ទៅតរឡងៃងាប់បាត់ទៅហើយចូលមឈូសហើយបាត់ទៅថ្វាយគុំមិនដឹងអីខ្មោចហ្នឹងយើងបើធ្វើថ្មថាឲ្យធ្វើឲ្យហើយគុំចាំដល់ពេលម៉ែស្លាប់ចាំយំអសិអសិទៅថ្វាយគុំអោបជើងអោបដៃមិនជាប្រយោជន៍អីទេដល់ពេលហ្នឹងហើយហ្នឹងវាត្រូវធ្វើឲ្យពេលដែរគាត់ដឹងគាត់ឃើញចង់ទៅគាត់សុបាយនៅសះនៅបញ្ញាសះអីគូដាក់សាញ់មិនអើថាទៅដល់ទៅថ្វាយគុំឲ្យថតរូបថ្វាយគុំនឹងយើងមកឲ្យគូមើលទៀតណាដល់ពេលយូរទៅកូនសិស្សហ្នឹងវាប្រាប់ថាវាទៅជាទម្លាប់វាលែងអៀនណាពីដំបូងវាថាវាអៀនប្របាក់ធ្វើប៉ុន្តែយូរទៅទម្លាប់ទៅតែជារឿងធម្មតារបស់គាត់ទៅវិញហើយម៉ែឪអ្នកសប្បាយចិត្តនឹងឃើញថាកូនហ្នឹងយ៉ាងហោចណាស់ក៏បានដឹងថាម៉ែឪនឹងមានគុណមានទឹកចិត្តស្រឡាញ់កូនចៅដែរហើយធ្វើបុណ្យកុសលទិសជូនជីដូនជីតាមើលគ្មានអាចារ្យណានាំទៅទិសយើងទិសខ្លួនឯងទិសបុណ្យកុសលជូនដល់ជីដូនជីតាអ្នកនេះទូឈ្មោះអីចឹងទៅសូមឲ្យអស់លោកមកទទួលបុណ្យពីខ្ញុំចឹងទៅអាហ្នឹងមើលគ្មានអាចារ្យណា